សត្វជាង700ប្រភេទត្រូវបានរកឃើញក្នុងតំបន់ព្រៃកោងកាងខេត្តកោះកុងយ៉ាងហោចណាស់មានសត្វជាង700ប្រភេទក្នុងនោះមានសត្វជិតផុតពូជនិងងាយរងគ្រោះចំនួន5ប្រភេទត្រូវបានរកឃើញនៅក្នុងតំបន់ព្រៃកោងកាងចំនួន2ក្នុងខេត្តកោះកុងនេះបើតាមការផ្សាយរបស់ Facebook អង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជានិងសហគ្រាស Fishing Ken Ecological Enterprise Co Ltd បានសហការជាមួយក្រសួងបរិស្ថានចងក្រងនៅរបាយការណ៍សិក្សាស្រាវជ្រាវលើកដំបូងស្ដីពីជីវៈចម្រុះនៅតំបន់ព្រៃកោងកាងរាមសាកោះកាពីនិងដែនចម្រុះសត្វព្រៃពីមក្រសោបក្នុងខេត្តកោះកុងបើតាមការផ្សាយដដែលសត្វជាង700ប្រភេទកំពុងរស់នៅក្នុងព្រៃកោងកាងទាំងពីរក្នុងនោះមានសត្វជិតផុតពូជនិងងាយរងគ្រោះជាច្រើនរួមមានសត្វស្វាកន្ទុយវែងជាប្រភេទជិតផុតពូជសំពោចធំសត្វភេរោមច្រមុះនិងខ្លាត្រីជាប្រភេទងាយរងគ្រោះជាមួយគ្នានេះអង្គការសត្វព្រៃនឹងរុក្ខជាតិកម្ពុជារំពឹងថាការរកឃើញនេះនឹងផ្ដល់ជាចំណេះដឹងមូលដ្ឋានអំពីជីវៈចម្រុះនិងអាចរកឃើញប្រភេទសត្វថ្មីៗបន្ថែមទៀតក្នុងការសិក្សាស្រាវជ្រាវនាពេលអនាគតការសិក្សាស្រាវជ្រាវនេះបានធ្វើឡើងនៅក្នុងដែនចម្រុះសត្វព្រៃពីមក្រសោបនិងតំបន់រាមសាកោះកាពីការរកឃើញនេះផ្ដល់ជាចំណេះដឹងមូលដ្ឋានអំពីជីវៈចម្រុះក្នុងតំបន់នោះហើយរំពឹងថានឹងអាចរកឃើញប្រភេទសត្វថ្មីៗបន្ថែមទៀតក្នុងការសិក្សាស្រាវជ្រាវនាពេលអនាគតក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង